បើកញ្ញាក្លឹបក្រុងធ្វើអ្វីជាបន្តមកដល់កន្លងតែម្ដង អូចាំហ៎ បាទបងប្អូនចូលចុងក្រោយប្រូទៅមើលយ៉ាងម៉េចទេបាទកញ្ញាបលុកតបចំកន្លែងបង្ហាត់បងប្រុសហើយបាទសូមពិនិត្យមើលបងប្រុសបន្តិចមើលបាទគ្មានបញ្ហាអ្វីនោះទេបាទកញ្ញាបលុកលើកជើងចុះតែម្ដងបាទជួយលេហាមជន់យកមែនទេបាទកញ្ញាបលុកគ្រាន់តែធ្វើនិស័យជូនបងប្រុសតែម្ដង បាទកញ្ញាប្លុកដល់កន្លងតែបាទមកតជើងពីខាងក្រោយបាទកន្លងឬក៏មិនកន្លង អាពេលគេនៅក្រៅហ៎ បាទកញ្ញាប្លុកនឹងបាច់ជាមួយនឹងផងប្រុសទៅទៀតដល់បាទសូមលើកដៃជើងកញ្ញាពុកលោកមួយបាទបាទការស្ដាយជា។